ជំពូតសូមគ្រប់ជំរាបសួរទៅដល់បងប្អូនបងប្អូនទាំងក្នុងនិងក្រៅប្រទេសជាទីគ្រប់នឹងស្វែងចំបានចាំជឿជឿបំផុតដោយសារតែខ្ញុំបានមើលឃើញប្រជាការវិភាគរបស់អ្នកនៅក្រៅប្រទេសជាពិសេសលោកបណ្ឌិត Century ក៏បានវិភាគមិនបានស៊ីជម្រៅហើយក៏បានឆ្លោះប្រចាំពីចន្ទៈពិតប្រាកដរបស់ជីវរដ្ឋខ្មែរប្រជាក្នុងការដំណងរបស់រដ្ឋាភិបាលកម្ពុជាដែលមានសម័យទៅចូលចឹងរាល់ការភាពរបស់គាត់តែងតែធ្វើឲ្យប៉ះពាល់ដល់កិត្តិយសក៏ដូចជាសេចក្តីថ្លៃថ្នូរដូចជាមានការយុញញងហើយក្នុងនោះក៏ធ្វើឲ្យជីវរដ្ឋខ្មែរចាំទេមិនខ្វល់ចិត្តចំពោះការភាពរបស់គាត់ផងដែរបាទណាហើយមួយអំពីគណៈបព្វឆាំងក៏គណៈបព្វឆាំងគួរតែបដិបត្តិខាងទៀតទាំងការអប់រំដល់ការទឹកនាំពិសេសសកម្មជនរបស់ខ្លួនឲ្យចេះស្រឡាញ់ពាក្យដូចភាពចំពោះទៅរកវិកិច្ចតរុកចុះវិសនាតែមួយជាមួយនឹងរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចឯកឧត្តមអាសនៈប្រទេសទីចុះផ្សេងបំណងប្រាថ្នារួមតែមួយដើម្បីកម្លាំងស្នូលដ៏សំខាន់ក្នុងការអភិវឌ្ឍប្រទេសជាតិការពារសន្តិភាពនិងការអភិវឌ្ឍក្នុងបុព្វហេតុជាតិមាតុភូមិតាំងពីដើមមកបកប្រឆាំងមិនដែលទុកប្រជាប្រដ្ឋខ្មែរតែមួយមិនដែលប្រកាន់ខ្ជាប់នៅគុណធម៌ក្រុមហ៊ុនធម៌សន្តិប្រណីនិងសាមគ្គីធម៌នោះឡើយមានតែប្រចាំបច្ចុប្បន្នជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជានិងតែងតែញុះញង់បំបាយបំបាក់ផ្ទៃក្នុងប្រទេសជាតិបង្កចលនាដោយចង់បំផ្លាញសន្តិភាពប្រទេសកម្ពុជាយើងហើយយើងដឹងហើយថាប្រទេសកម្ពុជាយើងមានការអភិវឌ្ឍចំណិចជានិរន្តរភាពពោពេញដល់សក្តានុពលភាពរីកចម្រើនទូទាំងពិភពលោកដែលពិភពលោកទូស្គាល់ពីកម្ពុជាមានសុខសន្តិភាពទូទាំងប្រទេសតែដឹកនាំដោយសម្ដេចឯកឧត្តមហាសនាព្រះរាជាចូលតែ